ហង្សសំណាងោកើតនៅថ្ងៃទី22ខែមីនាឆ្នាំ1940នៅស្រុកបាទីខេត្តតាកែវរួចបានបាត់បង់ជីវិតនៅថ្ងៃទី25ខែកុម្ភៈឆ្នាំ1996ដោយអំពើឃាតកម្មនៅរដ្ឋកាលីហ្វ័រញ៉ាប្រទេសអាមេរិកលោកហាំងសំណាងោជាបងប្អូនបង្កើតរបស់លោកច័ន្ទសរុនអតីតរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទលោកហាំងសំណាងោមានការងារជាពេទ្យរោគស្ត្រីតារាភាពយន្តអ្នកនិពន្ធអ្នកកាសែតជនភៀសខ្លួននិងពេទ្យស្ត្រីមានផ្ទៃពោះប្រវត្តិនៃការសិក្សាលោកសំណាងោបានទទួលការបណ្ដុះបណ្ដាលជាគ្រូពេទ្យវះកាត់នឹងរោគស្ត្រីគាត់បានវឹកហាត់នៅរដ្ឋធានីភ្នំពេញនៅឆ្នាំ1975នៅពេលដែលខ្មែរក្រហមឬប៉ុលពតបានកាន់កាប់ប្រទេសនិងបានប្រកាសថាជាកម្ពុជាប្រជាធិបតេយ្យក្នុងរបបប៉ុលពតលោកសំណាងោត្រូវបានគេបង្ខំហើយក៏បានលាក់បាំងការអប់រំរបស់គាត់លើជំនាញវេជ្ជសាស្ត្រដូច្នេះគាត់ត្រូវពាក់វ៉ែនតាដើម្បីកុំឲ្យគេស្គាល់រូបគាត់លោកត្រូវបានបណ្ដេញចេញពីទីក្រុងភ្នំពេញជាមួយនឹងប្រជាជន2លាននាក់ជាផ្នែកមួយនៃការពិសោធន៍សង្គមរបស់ខ្មែរក្រហមហើយត្រូវបានគេដាក់គុកនៅក្នុងជំរំវឹកហាត់មួយរួមជាមួយភរិយារបស់លោកដែលមានឈ្មោះថាមៃហួយដែលក្រោយមកនាងបានស្លាប់ដោយការសម្រាលកូនទោះបីគាត់ជាពេទ្យរោគស្ត្រីក៏ដោយក៏លោកមិនអាចព្យាបាលប្រពន្ធរបស់គាត់បានដែរពីព្រោះត្រូវការវះកាត់ហើយរូបលោកក៏មិនអាចលាតត្រដាងអំពីប្រវត្តិរបស់លោកបានដែរព្រោះអាចនឹងស្លាប់ទាំងរូបលោកទាំងប្រពន្ធទាំងកូនចំពោះការចាក់ចេញពីប្រទេសកំណើតនៅក្នុងឆ្នាំ1979ក្រោយពីដួលរលំរបបខ្មែរក្រហមលោកសំណាងងោបានធ្វើការជាពេទ្យនៅជំរំប្រទេសថៃបន្ទាប់មកលោកបានចាកចេញពីប្រទេសថៃទៅប្រទេសអាមេរិកជាមួយក្មួយស្រីរបស់លោកនៅថ្ងៃទី30ខែសីហាឆ្នាំ1980នៅក្នុងប្រទេសអាមេរិកលោកសំណាងងោមិនអាចបន្តការងារផ្នែកពេទ្យបានទេហើយគាត់ក៏មិនបានរៀបការម្ដងទៀតនោះដែរចំណែកប្រវត្តិវិស័យភាពយន្តវិញបើទោះបីជាលោកសំណាងោពុំដែលមានបទពិសោធន៍លើការសម្ដែងភាពយន្តតែលោកបានសម្ដែងភាពយន្តមួយដែលល្បីល្បាញដែលមានឈ្មោះថា The Killing Field ដែលមានន័យថាវាលពិឃាតនៅក្នុងឆ្នាំ1984ដោយខ្សែភាពយន្តនេះបង្ហាញពីខ្សែជីវិតក្នុងរបបខ្មែរក្រហមទាល់របស់លោកដិតប្រនជាអ្នកកាសែតដែលធ្លាប់ឆ្លងកាត់ផ្ទាល់ក្នុងរបបនេះលោកសំណាងោទទួលបានជោគជ័យទៅលើខ្សែភាពយន្តនេះដោយទទួលបានពានរង្វាន់ជាច្រើនដូចជាតារាសម្ដែងគាំទ្រដ៏ល្អបំផុតនៅក្នុងការសម្ដែងលើកដំបូងដោយលោកទទួលបាននៅពានរង្វាន់តារាភាពយន្តអាស៊ីដំបូងគេបង្អស់និងពានរង្វាន់អូស្ការតារាភាពយន្តអាស៊ីទី2ដែលទទួលបានពានមួយនេះនៅឆ្នាំ1987លោកសំណាងោបានសម្ដែងភាពយន្តហុងកុងនៅក្នុងរឿង Eastern Condors ដែលនិពន្ធនិងសម្ដែងដោយលោកអាម៉ាប់និងយិនពីវមកតាមការផ្សាយផ្ទាល់របស់ Wikipedia លោកសំណាងោបានសម្ដែងរឿងបានចំនួន13រឿងពីឆ្នាំ1984ដល់ឆ្នាំ1996អំពីឃាតកម្មមកលើរូបលោកវិញលោកសំណាងោត្រូវបានគេធ្វើឃាតនៅខាងក្រៅផ្ទះរបស់លោកក្នុងរដ្ឋកាលីហ្វ័រញ៉ាប្រទេសអាមេរិកនៅថ្ងៃទី25ខែកុម្ភៈនៅឆ្នាំ1996ដោយបានចាប់ខ្លួនមនុស្ស3នាក់ទៅលើឃាតកម្មមួយនេះមកតាមការអះអាងរបស់តុលាការកាត់ទោសបានចោទបង្ហាញហេតុផលចំនួន3រឿងទៅលើឃាតកម្មនេះគឺហេតុផលទី1ដោយសារលោកសំណាងោមិនប្រគល់នាឡិកាមាសម៉ាក់រ៉ូឡិចដែលមានរូបប្រពន្ធរបស់លោកមៃហួយទៅពួកគេដូច្នេះទើបគេសម្លាប់ហេតុផលទី2ដោយសារមានការបញ្ជាឲ្យសម្លាប់របស់លោកប៉ុលពតទាក់ទងនឹងរបបខ្មែរក្រហមហេតុផលទី3
ដោយសារការប្លន់លុយចំនួន2900ដុល្លារសហរដ្ឋអាមេរិកបាទពុកម៉ែបងប្អូនជាទីគោរពរាប់អានអត្តមតដកស្រង់ដែលតាក់ទងទៅនឹងប្រវត្តិរូបរបស់លោកហាំងសំណាងោដែលជាតារាភាពយន្តហូលីវូដខ្មែរដ៏ល្បីល្បាញដែលបានទទួលពានរង្វាន់អូស្ការក៏សន្មតថាចាប់តែប៉ុណ្ណេះរាល់កំហុសខុសឆ្គងទាំងឡាយណាដែលកើតមានឡើងសូមអធ្យាស្រ័យអភ័យទោសជាចុងក្រោយដើម្បីកុំឲ្យខកខានក្នុងការតាមដានទស្សនាវីដេអូរបស់ Channel យើងខ្ញុំសូមពុកម៉ែបងប្អូនទាំងអស់ជួយចុច Subscribe ឬចុច Like ដើម្បីទទួលបាននៅវីដេអូថ្មីៗបន្ថែមបន្តទៅទៀតបាទសូមអរគុណសូមគោរពលា Thank you.